សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវ៉ានីឡាបានគិតកើយនឹងចិត្តស្និទ្ធជាមួយបុរសម្នាក់នេះតាមពិតទៅគឺជាចាតើគឺជានរណាឲ្យប្រកាសយើងតាមដានប្រមេននេះទាំងអស់គ្នាកញ្ញាវ៉ានីឡាគឺជាតារាកំ pl ែងមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតសាយសខ្ចីនិងមានប្រជាប្រិយភាពយ៉ាងខ្លាំងក្នុងពេលបច្ចុប្បន្ននេះហើយបងអូនស្រីគឺជាតារាកំ pl ែងនៅក្នុងក្រុមនាយពាក់មីរបស់ស្ថានីយ៍ទូរទស្សន៍ CTN កាលពីមួយរយៈពេលកន្លងទៅបងប្អូនប្រិយមិត្តប្រហែលជាបានធ្លាប់ដឹងរួចមកហើយនៅរឿងដែលតារាដ៏ស្រស់ស្អាតរូបនេះបានភ្ជាប់ពាក្យជាមួយនឹងកូនម្ចាស់វង្សល្ខោនភីសកុនធីនិងលោកផនរាំងសីរួចមកហើយហើយក៏បានផ្ដាច់ពាក្យទៅវិញដែលមិនមានការលេចលឺពាក់ព័ន្ធទៅនឹងរឿងស្នេហាអ្វីទៀតនោះទេរីឯអតីតគូដណ្ដឹងរបស់នាងវិញគឺបានរកឃើញនៅអនាគតភរិយាថ្មីក្រោយពីបានផ្ដាច់ពាក្យពីនីឡាកាលពីពេលមួយរយៈកន្លងទៅនេះដោយឡែកគេសង្កេតឃើញថានីឡាតែងតែមានភាពចិត្តស្និទ្ធជាមួយបុរសម្នាក់ដែលបុរសម្នាក់នោះមានគណនី Facebook ឈ្មោះថាសក្រាចហើយត្រូវបានគេសង្ស័យផងដែរថាពួកគេទាំងពីរនាក់គឺជាគូស្នេហ៍នឹងគ្នាតែនេះគ្រាន់តែជាការសន្និដ្ឋានពីមហាជនតែប៉ុណ្ណោះយោងតាមការបញ្ជាក់ពីម្ចាស់សមីខ្លួនវិញកញ្ញានីឡាបានលើកឡើងថាពួកគេទាំងពីរនាក់គឺស្ថិតនៅក្នុងនាមជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះបើទោះបីជាមានកាយវិការព្រមទាំងរូបថតយ៉ាងស្អិតរមួតគៀកកើយគ្នាស្ទើរដោយស្រមោចនឹងស្គាល់យ៉ាងណាក្ដីចាការបកស្រាយរបស់កញ្ញានីឡាគឺពួកគេទាំងពីរគឺគ្រាន់តែជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះតែយ៉ាងណាមិញក្រោយឃើញរូបភាពជិតស្និទ្ធបែបនេះមានបងប្អូនជាច្រើនគឺមិនគិតបែបនេះនោះទេគិតថាពួកគេទាំងពីរប្រកបជាគូស្នេហ៍នឹងគ្នាហើយចាហើយកាលពីពេលមួយរយៈមុននោះកញ្ញានីឡាក៏បានធ្លាប់ភ្ជាប់ពាក្យជាមួយនឹងលោករាំងសីដែលជាកូនម្ចាស់វង្សខុនភីសកុនធីដ៏ធំនៅក្នុងប្រជាណាចក្រកម្ពុជាយើងផងដែរហើយក៏បានផ្ដាច់ពាក្យទៅវិញដោយយើងមិនដឹងពីមូលហេតុឲ្យច្បាស់លាស់នៃការបែកគ្នារបស់ពួកគេទាំងពីរនោះទេចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា